ថ្ងៃនេះចាប់ផ្ដើមជ្លក់សំណាញ់មួយវងទៀតហើយពណ៌ដែលខ្ញុំជ្លក់ថ្ងៃនេះគឺពណ៌ស្វាយខ្ចីលេខកូដលេខ42ចាហើយសម្រាប់សំណាញ់ដែលយើងជ្លក់នេះបងប្អូនឆ្ងល់ហើយនេះថ្នាំពណ៌ប៉ុន្តែអត់ជាប់ជាមួយច្រវាក់ឯណាអញ្ចឹងបងប្អូនអត់បាច់ភ័យខ្លាចជ្លក់ទៅប្រឡាក់ច្រវាក់ឬក៏ខ្មៅច្រវាក់អីបាច់ភ័យទេគឺយើងជ្លក់សំណាញ់ដែលយើងធ្វើហើយបើជ្លក់ពណ៌លឿងគឺយើងជ្លក់ទាំងអស់តែម្ដងអញ្ចឹងការជ្លក់គឺមានភាពងាយស្រួលទេជាមួយនឹងការប្រើប្រាស់ថ្នាំនេះបងប្អូនគ្រាន់តែដាំទឹកឲ្យពុះទៅហើយបងប្អូនចាក់ម្សៅកឲ្យសព្វបងប្អូនជ្លក់សាច់សំណាញ់ចូលទៅបងប្អូនឃើញពណ៌ហ្នឹងគឺវាចាប់ទៅជាមួយនឹងសាច់ទេចាហើយពេលដែលយើងដាំទឹកដែលយើងដាក់ហើយហ្នឹងគឺយើងដាក់សាច់សំណាញ់បែបហ្នឹងចូលអញ្ចឹងណាបងប្អូនចូលទាំងក្តៅអញ្ចឹងណាហើយពេលដែលដាក់ចូលបែបហ្នឹងហើយបងប្អូនកុំបង្ខំភ្លើងខ្លាំងហើយកុំបន្ថយភ្លើងខ្លាំងឲ្យភ្លើងនៅក្តៅបែបដែលយើងដូចថាយើងដាំពុះហើយឲ្យភ្លើងនៅតែក្តៅបន្តទៅចានៅពេលដែលបងប្អូនបងសាច់សំណាញ់ចូលទៅគឺធ្វើឲ្យពណ៌ដែលយើងលាយហើយហ្នឹងគឺចូលជាមួយនឹងសាច់សំណាញ់ចាពេលដែលពណ៌ហ្នឹងចូលគឺទឹកដែលយើងនេះទឹកដែលយើងកូរហ្នឹងបងប្អូនពេលដែលពណ៌ចូលទៅគឺទឹកហ្នឹងប្រែទៅជាថ្លាវិញហើយគឺវាអត់នៅពណ៌បែបហ្នឹងទៀតទេណាគឺវាក្លាយទៅជាទឹកថ្លាដូចទឹកធម្មតាអញ្ចឹងបានន័យថាវាចូលជាមួយនឹងសាច់សំណាញ់នៅពេលដែលយើងប្រើក៏ពណ៌ហ្នឹងក៏វាអត់ងាយហើរឬក៏អត់ចេញពណ៌ដែរនៅពេលដែលយើងបង់ចុះក្នុងទឹកវិញអញ្ចឹងណាបងប្អូនពណ៌កាន់ជាប់បានយូរ។